ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងពិធីអបអរសាទរមរតកតំណែងល្អ100ឆ្នាំ 1923ខែមករាឆ្នាំ 2023រាជធានីភ្នំពេញថ្ងៃទី សូមចូលរួមអបអរសាទរចំពោះការប្រពៃធីមរតកតំណែងល្អខួប100ឆ្នាំដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយរបស់គ្រិស្តសាសនិកជននៅកម្ពុជាដើម្បីសម្ដែងនូវការរំលឹកនិងការអរព្រះគុណដល់ព្រះយេស៊ូវគ្រីស្ទនិងដើម្បីសម្ដែងនូវការដឹងគុណចំពោះបេសកជនមកពីនិកាយផ្សេងៗនិងប្រទេសនានាដែលបាននាំសេចក្តីស្រឡាញ់មេត្រីភាពនិងដំណែងល្អជូនប្រជាជនកម្ពុជាចាប់តាំងពីឆ្នាំ 1906 រហូតដល់ពេលបច្ចុប្បន្នដោយបានវិវត្តខ្លួនស្របតាមកលៈទេសៈជាច្រើនដែលប្រទេសកម្ពុជាបានឆ្លងកាត់នាពេលកន្លងមកដោយសារកត្តាសន្តិភាពនិងសេរីភាពគ្រិស្តសាសនិកជននៅកម្ពុជាមានឱកាសពេញលេញក្នុងការប្រណិប័តន៍ជំនឿរបស់ខ្លួនដោយអាចបន្តចែករំលែកសេចក្តីស្រឡាញ់និងមេត្រីភាពដល់អ្នកប្រណិប័តន៍ជំនឿដូចគ្នានិងដល់សង្គមជាតិទាំងមូលព្រមទាំងបានរួមចំណែកក្នុងការលើកស្ទួយសុខដុមរមណីយកម្មសាសនានៅកម្ពុជាតាមរយៈការទប់ស្កាត់
ស់ច្បាប់និងអំពើអកុសលទាំងពួងដើម្បីរក្សាសន្តិភាពស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពដល់ពេញលេញទាំងផ្លូវកាយផ្លូវចិត្តនិងផ្លូវស្មារតីដើម្បីរួមចំណែកក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចសម្រាប់ជាផលប្រយោជន៍រួមប្រកបដោយភាពសុខដុមរមនាជាដរាបតទៅសុខដុមរមនាកម្មជាមូលដ្ឋានដ៏សំខាន់សម្រាប់ការទទួលបាននៅសុខសន្តិភាពពេញលេញទាំងសន្តិភាពផ្លូវកាយនិងសន្តិភាពផ្លូវចិត្តក្នុងបរិបទនេះសុខដុមរមនាកម្មសាសនាអាចកើតមានឡើងទៅបានគឺអាស្រ័យលើកត្តាចម្បង2យ៉ាងជាអត្ថភាពចំណុចទី1គឺការបើកចំហនៃសង្គមសាសនានីមួយៗដោយទាំងថ្នាក់ដឹកនាំនិងសាសនិកជនទាំងអស់ប្រកាន់នៅគោលចំហទន់ភ្លន់មិនចង្អៀតចង្អល់ព្រមទាំងប្រណិប័តខ្ជាប់ខ្ជួននៅការបង្រៀនរបស់ព្រះតាមរយៈព្រះគម្ពីរជាអត្ថភាពចម្បងបំផុតនៅក្នុងរបៀបរបបរស់នៅប្រចាំថ្ងៃជាពិសេសការចែកចាយសេចក្តីស្រឡាញ់និងការប្រណិប័តនៅអំពើជាកុសលល្អដល់ជនទាំងឡាយទាំងពួងហើយចំណុចទី2គឺការផ្ដល់សិទ្ធិស្មារភាពគ្នារបស់រាជរដ្ឋាភិបាលទៅដល់គ្រប់សាសនាទាំងអស់ដែលមានវត្តមាននៅក្នុងប្រទេសខ្លួនដែលជាកត្តាចម្បងក្នុងការនាំមកនូវភាពជឿទុកចិត្តការគោរពស្រឡាញ់និងការយោគយល់អធិស្ឋានគ្នាដោយបង្កើតបានជាបរិស្ថានសុខដុមរមនានៅក្នុងសង្គមជាតិទាំងមូលក្នុងន័យនេះរាជរដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាបញ្ញាបន្តការផ្ដល់សិទ្ធិសេរីភាពពេញលេញក្នុងការគោរពប្រណិប័តជំនឿសាសនាទាំងអស់ដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាដើម្បីប្រជាជនបន្តរស់នៅប្រកបដោយសុខសន្តិភាពគ្រប់ជ្រុងជ្រោយយូរអង្វែងតរៀងទៅគណបកប្រជាជនកម្ពុជាបានដឹកនាំកសាងប្រទេសជាតិដោយចេញពីបាតដៃទទេក្រោមគំនរផេះផង់រហូតមានការអភិវឌ្ឍរីកចម្រើនដោយពេលបច្ចុប្បន្នគឺដោយសារកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងសមាជិកសមាជិកាបកគ្រប់លំដាប់ថ្នាក់ព្រមទាំងការចូលរួមចំណែកមិនអាចខ្វះបានពីសំណាក់ប្រជាពលរដ្ឋគ្រប់ស្រទាប់ក្នុងន័យនេះបេក្ខភាពបន្តវេនរបស់គណៈបកគ្រប់ចំនួនត្រូវបញ្ញាបន្តអនុវត្តមាគ៌ាដ៏ប្រពៃនេះព្រមទាំងប្រកាន់យកគោលការណ៍នីតិរដ្ឋជាគោលដើម្បីកាន់តែទទួលបាននូវការគោរពស្រឡាញ់និងជំនឿទុកចិត្តពីសំណាក់មជ្ឈដ្ឋានប្រជាពលរដ្ឋគ្រប់ចំនួនStrong Power Plus. Power to win.